ជំរាបសួរបងប្អូនគ្នាសុខសប្បាយចិត្តអត់ចា៎ថ្ងៃនេះគឺអ្នកគ្រូពីដើមមានមេរៀនមួយយើងមកចែករំលែកទៀតអីចា៎ដែលមេរៀនយើងឯហ្នឹងគឺនិយាយអំពីតទៅទៅនឹងតើបន្ទាប់ពីធ្វើការដោះកងស្បូនហើយរយៈពេលប្រហែលថ្ងៃទើបយើងអាចនៅជាមួយដៃគូបានចា៎បងប្អូនគ្នាចា៎កងស្បូននេះបងអូនចា៎នេះគឺជាកងស្បូនណាចា៎កងស្បូនដែលយើងធ្វើការដាក់នៅក្នុងស្បូនរបស់ជើងនេះបងប្អូនស្គាល់ហ៎ចាស្គាល់អត់នេះរូបរាងបែបនេះបងប្អូនគ្នាកងស្បូនណាចាចាំមិសាមានហ្វេនចាគាត់ឆ្ងល់ចាចាអ្នកគ្រូគាត់ធ្វើជាមេរៀននេះដើម្បីឲ្យបងប្អូនគ្នាបានដឹងទៅចាហ្នឹងឯងចានេះគឺជាកងស្បូនណាចាចឹងគឺគេដាក់ទៅចូលក្នុងស្បូនរបស់យើងចានេះឧទាហរណ៍នេះគឺជាស្បូនចឹងគេដាក់ដាក់វាចូលតដល់បាតស្បូនយើងចឹងទៅហើយគេកាត់ខ្សែប្រវែង2សង់ទីម៉ែត្រកន្លះណាចាពេលដែលគេដកគឺគេចាប់ដកមកវិញចាហើយខ្សែហ្នឹងគឺយើងអាចស្ទាបអាចលាងអាចអីដឹងថាកងវានៅអត់អីអីចឹងណាយើងអាចស្ទាបអាចដឹងដែរពេលដែលយើងសម្អាតទ្វារមីរបស់យើងអីចឹងទៅចាហ្នឹងឯងយើងអាចប៉និតខ្លួនឯងចាតែបើកាលណាយើងអត់ហ៊ានប៉និតយើងអត់ចេះប៉និតយើងអាចទៅប៉ែបានចាអញ្ចឹងបងប្អូនស្គាល់នៅកងស្បូននេះណាគឺជាកងស្បូនរូបរាងកងស្បូនគឺបែបនេះឯងចាគឺជាជ័រតុងដែងស៊ីលីកូនដែលវាមិនច្រេះមិនគេហៅថាមិនច្រេះមិនចាប់បងគ្នាអញ្ចឹងកុំភ័យថាអូយទីអាដែកហ្នឹងពេលដាក់ចូលក្នុងស្បូនយូរទៅទៅជាច្រេះទៅជាអីចាអត់ទេបងគ្នាចាអត់ច្រេះទេចាពួកវាមិនមែនជាដែកវាគឺជាតុងដែកអញ្ចឹងតុងដែកអត់ចេះទេទុកហាព្រៀងទុកអីក៏មិនចេះដែរហើយអាជ័រនេះក៏អត់បាក់អត់បែកអត់ស្រាមដែរវាគឺជាប្រភេទជ័រស៊ីលីកូតចាដែលជ័រដែលគេយកមកដាក់នៅដោះអីយើងអញ្ចឹងណាចាអញ្ចឹងពួកអាជ័រហ្នឹងគឺវាអត់មានទៅប៉ះពាល់សុខភាពឬក៏ថាយើងខ្លាចវាបាក់វាបែកអីគឺអត់ទេបងគ្នាចាអញ្ចឹងគឺអាចដាក់បានដោយសុវត្ថិភាពណោះចាអញ្ចឹងតើតើទាំងប្រភេទកងដាក់ក្នុងស្បូននេះគឺជាមធ្យោបាយពិសេសកណាត់មួយដែលងាយស្រួលដាក់ងាយស្រួលដកមិនរំខានសុខភាពខ្លាំងចាហើយការពារបានរហូតដល់ទៅ10ឆ្នាំចាហើយវាអ្វីដែលសំខាន់នោះការដាក់កងក្នុងស្បូនគឺធ្វើឲ្យវត្តឈាមរដូវដែរទៀងទាត់ធ្វើឲ្យសុខភាពសាច់ឈាមយើងស្រស់ថ្លាអ្វីដែលសំខាន់គឺអត់រំខានដល់សុខភាពយើងទេចាមិនថាយើងមានគីមានបើកកចាមានតសៃវ៉ែនចាឬក៏មានបញ្ហាតាក់ទងទៅនឹងអរម៉ូនអីទេចាគឺយើងអាចដាក់បានធម្មតាចាលើសឈាមលើសអីក៏អាចដាក់បានដែរចាគ្រាន់តែថាមុននឹងដាក់លុះថាតែយើងទៅពិនិត្យមើលសិនចាករណីស្បូនយើងល្អចាมันមានរលាកมันមានការធ្លាក់សហើយជម្រៅចាប់ពី6សង់ទីម៉ែត្រកន្លះឡើងគឺអាចធ្វើការដាក់បានហើយណាចាហ្នឹងឯងអញ្ចឹងមិនថាដាក់ចង់ដាក់បានគឺបានគ្រប់គ្នាទេចាគឺលុះត្រាតែទៅពិនិត្យសិនណាចាហ្នឹងឯងអញ្ចឹងយល់នៅគ្នាចាហើយបើសិនជាចង់ដាក់គឺយើងអាចដាក់បាននៅក្នុងកំឡុងពេលដែលយើងមករដូវឬក៏យើងអស់រដូវភ្លាមភ្លាមមិនទាន់នៅជាមួយដៃគោចាគឺយើងអាចធ្វើការដាក់កងស្បូនបានហើយចាហើយតទៅទៅនឹងតម្លៃគឺអាស្រ័យទៅលើកន្លែងស្ថាប័នមួយមួយចាអាចដូចគ្នាទេរដ្ឋអាចអស់លុយតិចជាងឯកជនចាសេវាទាបជាងឯកជនចាហើយតទៅទៅនឹងការដាក់កងស្បូននេះគឺយើងអាចដាក់បានគ្រប់មណ្ឌលសុខភាពបន្ទប8បងឯងចាតែយើងសាកសួរនៅទីពេលបងឯងខ្លះអត់មានទេចាខ្លះមានខ្លះអត់ចាក៏ដូចជា clinic ឯកជនមួយចំនួនដែរមានសេវា
ពជាគណៈនឹងចាអញ្ចឹងយើងអាចទៅធ្វើការពិគ្រោះជាមួយគាត់មុននឹងប្រាប្រាស់ចាអូគេត្រូវការសាកសួរជំនួសចាបណ្ឌិតមើលស្បូនបណ្ឌិតអីដែរចាហ្នឹងហើយលោកថាតែស្បូនយើងជម្រៅចាប់ពី6សង់ទីម៉ែត្រកន្លះឡើងហើយมันមានបញ្ហានៅមាត់ស្បូនចាដូចជាលៀកដូចធ្លាក់សោអីជាដើមអញ្ចឹងណាចាហ្នឹងហើយជាងវាយើងអាចដាក់បានថាមានដុំដុំថាមានសៃវ៉ែនថាមានពើកចាមានគីសមានអីទេចាគឺអាចដាក់បានចាយ៉ាងសុវត្ថិភាពចាអញ្ចឹងជម្រើសកងដាក់ក្នុងស្បូនគឺជាជម្រើសមួយដែលល្អហើយជាមធ្យោបាយពជាកណាត់មួយដែលមិនមានជាតិអរម៉ូនចាដែលធ្វើឲ្យរំខានសុខភាពយើងទេអញ្ចឹងយើងឡើងគីឡូយើងញ៉ាំបានគេងបានគឺដោយសារតែសុខភាពយើងផ្ទាល់ខ្លួនមិនមែនជាផលរំខាននៃការដាក់កងទេព្រោះថាកងស្បូនមិនមានជាតិអរម៉ូនឡើយចាវាគ្រាន់តែជាជោតងដែងស៊ីនីកោធម្មតាចាតែដាក់ទៅធ្វើការរាំងស្ទះរវាងការជួបគ្នារវាងមេជីវិតងីនិងមេជីវិតធ្ងន់តែប៉ុណ្ណោះមិនមានជាតិអរម៉ូនណាមួយដែលធ្វើឲ្យរំខានក៏ដូចជាប៉ះពាល់ទៅដល់អរម៉ូននៅក្នុងរាងកាយយើងនោះឡើយណាចាអញ្ចឹងគឺល្អមែនតើចាអញ្ចឹងបើសិនយើងមកពេញចិត្តសូមទៅប្រឹក្សាជាមួយអ្នកជំនាញដើម្បីធ្វើដាក់ធ្វើការដាក់ទាំងអស់គ្នាចា៎ហើយដល់ដូចដែលមេរៀនយើងឯនឹងផងដែរចា៎ដែលនិយាយអំពីតើដោះកងស្បូនហើយរយៈពេលប្រមាណទើបអាចនៅជាមួយដៃគូបានចា៎បងប្អូនអរគ្នាតេតឹងទៅនឹងមធ្យោបាយពាណិជ្ជកណាត់ប្រភេទកងដាក់ក្នុងស្បូននេះគឺជាមធ្យោបាយពាណិជ្ជកណាត់មួយដែលងាយដាក់ងាយដកហេតុអីបានគេនិយាយអញ្ចឹងចា៎ដោយសារតែបើសិនជាបងប្អូនអរគ្នាដាក់កងដៃចា៎គឺតម្រូវធ្វើការពេលដាក់រៀងស្រួលចាតែមានការចាក់ថ្នាំស្ពឹកមានអីដែរអញ្ចឹងណាចាហ្នឹងឯងដើម្បីកុំឲ្យមានការឈឺចុកចាប់អីចឹងទៅចាតិចតួចអីចឹងទៅចាហើយដល់ពេលដោះក៏ត្រូវការចាក់ថ្នាំហើយវះវះចោះចាប់ទាញរាវរើកងហើយចាប់ទាញចាអញ្ចឹងការវះហ្នឹងហើយនឹងរាវរើកងហ្នឹងវិញគឺវារៀងយូរចាព្រោះថាពេលខ្លះយើងរៀងធាត់ចាដាក់រៀងជ្រៅទៅខ្លាញ់ទៅរោមកងទៅអាចរើរៀងយូរតែបើករណីយើងដាក់ដោជំនាញច្បាស់លាស់ស្ដើងហើយយើងអត់សូវឡើងគីឡូអត់សូវមានខ្លាញ់ទៅរោមកងចាគឺដោះទាំងលឿនឯទេប៉ុន្តែនៅតែយូរជាងដោះកងស្បូនចាកងស្បូនកុំឲ្យតែយើងបាត់ខ្សែបងប្អូនគ្នាបើបាត់ខ្សែរៀងពិបាករអបន្តិចណាចាតែបើអត់បាត់ខ្សែគឺដាក់ប្រហែលជា5នាទីដោះប្រហែលជា5នាទីអីហ្នឹងទេយើងអត់និយាយរៀបចំសម្ភារៈណានិយាយពេលដោះដាក់ហ្នឹងចាដាក់ចូលភពទាញវិញហើយចាដល់ពេលដោះក៏អត់ចាប់ទាញហើយចាគឺលឿនមែនតើបងគ្នាចា5នាទីទៅ10នាទីហ្នឹងគឺហើយតែម្ដងចាគឺលឿនងាយស្រួលមែនតើតែម្ដងចាកងដាក់ស្បូនហ្នឹងណាចាហើយចំពោះស្ត្រីដែលគាត់ចង់បានកូនចាដែលមិនចង់ឲ្យរំខានទៅដល់អរម៉ូនក៏ដូចជាសុខភាពនៃរាងកាយគឺគាត់ប្រើប្រាស់នៅប្រភេទកងដាក់អង្គស្បូននេះគឺល្អមែនតែនចាអញ្ចឹងឧទាហរណ៍ថាគាត់រៀបចំផែនការគ្រួសារ3ឆ្នាំទៅ5ឆ្នាំទើបគាត់យកអញ្ចឹងគាត់ដាក់កងអង្គស្បូនហ្នឹងទៅចាដល់កំណត់ពេល3ឆ្នាំឬក៏2ឬក៏5ឆ្នាំដែលយើងត្រូវយកហ្នឹងចាយើងទៅដល់ខែហ្នឹងខែក្រោយគឺយើងអាចមានកូនតែម្ដងចាគឺវាសារៈសំខាន់អត្ថប្រយោជន៍អស់ចាវាគឺត្រង់ហ្នឹងចាដល់ខែហ្នឹងគឺខែក្រោយមានកូនចាដល់ភ្លាមគឺមេជីវិតងាយធ្លាក់ភ្លាមចាដល់ភ្លាមគឺមេជីវិតងាយធ្លាក់ភ្លាមឲ្យតែមានកម្មរួមភេទជាមួយដៃគូយើងទៅចាចាំថ្ងៃធ្លាក់មេជីវិតហ្នឹងទៅគឺយើងនឹងអាចមានកូនយ៉ាងលឿនមែនតែនតែម្ដងចាពលិគូជួបប្រតិជនជាច្រើនហើយចាដែលគាត់ដោះកងខែនឹងខែក្រោយគាត់មកប្រដាប់តែពុះចាច្រើនករណីមែនតែនចាអញ្ចឹងគឺពិតជាល្អមែនហ្នឹងមែនកងស្បូនហ្នឹងអញ្ចឹងចំពោះអ្នកដែលគាត់ចង់បានកូនគាត់រៀបចំផែនការគ្រួសារគឺងាយស្រួលគាត់ចង់បាន3ឆ្នាំចាដាក់ដល់3ឆ្នាំហ្នឹងទៅចាត្រូវខែក្រោយគ្រប់3ឆ្នាំចាចាំទៅដោះមកយកខែក្រោយមួយទៀតអញ្ចឹងណាដល់ខែហ្នឹងទៅខែក្រោយទៅមានកូនម្ដងចាហ្នឹងហើយរំខានទេចាមិនដូចឆ្នាំក្របមិនដូចឆ្នាំចាក់
មិនដែលមិនមែនដូចកងដៃទេចាវាមានជាតិអរម៉ូនអញ្ចឹងពេលខ្លះឈប់ប្រើភ្លាមភ្លាមក៏អត់ទាន់អាចយកកូនបានដែរចានៅអរម៉ូនវាអត់ទាន់អស់ប្រសិទ្ធភាពហ៎ចាអញ្ចឹងត្រូវប្រើរយៈពេល9ខែទៅ1ឆ្នាំចាមានអ្នកខ្លះយូរជាងហ្នឹងមានអ្នកខ្លះក៏លឿនជាងហ្នឹងអញ្ចឹងទៅចាអ្នកដែលគេលឿនគេមានទៅអ្នកដែលយូរអ្នកខ្លះរាប់ឆ្នាំចា2ឆ្នាំ3ឆ្នាំអីបានមានក៏មានដែរអញ្ចឹងណាចាប៉ុន្តែកងស្បូននេះគឺអត់មានរំខានទេចាដោះភ្លាមគឺមានភ្លាមដោយសារវាអត់មានជាតិអរម៉ូននៅក្នុងរាងកាយរបស់យើងអញ្ចឹងគ្រាន់តែដោះកងចេញដូចជាយើងដាក់រណាំងអញ្ចឹងបងប្អូនចាព្រោះយើងដាក់រណាំងអញ្ចឹងចាយើងដាក់រណាំងដាក់ត្រីអញ្ចឹងរណាំងទប់តក់អញ្ចឹងបងប្អូនចាយើងឧទាហរណ៍យើងដាក់រណាំងទប់តក់ចោះចាយើងដាក់អញ្ចឹងហើយយើងដោះមកទឹកវាហូរមកធម្មតាចាហ្នឹងវាអញ្ចឹងខ្ញុំវាឧទាហរណ៍អញ្ចឹងចាដោះភ្លាមទឹកហូរចាអញ្ចឹងដូចកងស្បូនអញ្ចឹងយើងដោះភ្លាមគឺមានជីវិតនេះធ្លាក់ចាអញ្ចឹងអត់តែមានការបកកណាតគឺនឹងមានកូនតែម្ដងអញ្ចឹងគឺវាលឿនអញ្ចឹងចាអញ្ចឹងសួរថាអឺចុះបើសិនជាខ្ញុំដោះមួយថ្ងៃឬខ្ញុំអាចនឹងមួយប្តីបានដូចជាអត់មានត្រូវតមអីទេបងប្អូនចាគឺដោះភ្លាមគឺអាចនឹងមួយគ្នាភ្លាមទេព្រោះថាតកតើនទៅនឹងការដោះកងស្បូននេះអត់មានឈឺចុកចាប់អីទេចាអត់មានឈឺចុកចាប់អីទេចាគឺវាអត់មានរំខានសុខភាពបើករណីក៏ឈឺក៏តិចតួចដែរចាអញ្ចឹងយើងបើករណីឧទាហរណ៍ថាយើងឈឺយើងអាចមួយថ្ងៃពីរថ្ងៃអីចឹងទៅចាតែបើករណីយើងអត់ឈឺទេយើងអាចនៅមួយគ្រួសារបានធម្មតាណាចាអញ្ចឹងវាអាស្រ័យទៅលើសុខភាពយើងម្នាក់ម្នាក់ចាហ្នឹងហើយតែបើថាឲ្យកំណត់ចំនួនថ្ងៃថាមួយថ្ងៃបានអាចនៅមួយប្តីហ្មងគឺអត់ទេបងគ្នាចាគឺអត់មានរំខានសុខភាពអីទេចាកងស្បូនគឺងាយដាក់ងាយដោះហើយវាអត់មានទៅឈឺចុកចាប់អត់មានទៅមានការធ្លាក់ឈាមអត់មានអីគឺអត់ទាំងអស់តែម្ដងណាចាអញ្ចឹងអត់កំណត់ថ្ងៃទេអ្វីដែលសំខាន់គឺអាស្រ័យទៅលើសុខភាពបងប្អូនថាតើសុខភាពយើងយ៉ាងម៉េចដែរចាបើករណីសុខភាពយើងល្អគឺយើងអាចនៅជាមួយដៃគូបានធម្មតាតែបើករណីយើងគិតថាយើងមានការឈឺចុកចាប់យើងអាចខានមួយថ្ងៃពីរថ្ងៃអីចឹងទៅណោះនឹងថ្ងៃចុះអាស្រ័យតាមសុខភាពបងប្អូនជាក់ស្ដែងចានឹងបងប្អូនគ្នាចាំមេរៀនគ្រូឯហ្នឹងគឺសង្ឃឹមថាបងប្អូនគ្នានឹងយល់ហើយមែនទេចានឹងថ្ងៃចឹងសង្ឃឹមមេរៀននេះចាអ្នកដែលឆ្ងល់នឹងអាចស្រាយមន្ទិលសង្ស័យចាគាត់អាចនឹងស្ដាប់ទៅយល់ណោះចាហើយអ្នកដែលមិនដែរអ្នកដែលមិនមែនអ្នកឆ្ងល់គឺទទួលបាននូវចំណេះដឹងបន្ថែមចាតែទាំងតែនឹងប្រភេទកងដាក់ស្ពោនហ្នឹងចឹងកុំបារម្ភយើងអាចដោះយើងអាចដាក់បានយ៉ាងលឿនហើយចំពោះដល់របស់បំផុតនេះគឺកងដាក់ហងស្បូនចាសម្រាប់អ្នកដែលគាត់ចង់បានកូនគឺដោះភ្លាមគឺមានភ្លាមតែម្ដងចាអត់មានត្រូវពយាពេលអីដូចប្រភេទផ្សេងផ្សេងឡើយណាចាចឹងគឺល្អមែនតើចាហើយបើសិនជាបងគ្នាចាមេរៀនយើងចាត់ប៉ុណ្ណឹងចាហើយបើសិនជាបងគ្នាចង់ទទួលសេវាតេតងតាមការរំលឹកសមត្ថភាពចាដែលមានការប្រឹក្សាជាមួយគ្រូវិទ្យាបតចាមានការប្រឹក្សាក៏ជារបៀបប្រើប្រាស់ព្រមខាត់គុណសម្បត្តិគុណវិបាកក៏ជាការបណ្ឌិតជនិកាជូនចង់ទិញឈុតជំនួយស្បូនចង់ទិញថ្នាំវិជ្ជាការនានាចាបងប្អូនអាចទៅទៅមកបានចាតាមផេកមន្ទីរពេទ្យនេះដូចសានានស្នាមញញឹមសុត្រីផេកបដាវសាក៏ដែរឬក៏តាមប្រកាន់គ្រប់ទោះ0964822575បានចាដល់ញោមគ្នាចាអញ្ចឹងបើសិនជាពេញចិត្តកម្មនេះគ្រូក៏ផ្លិតជួយលាក់ជួយសេះជួយ follow ផេកម្នាក់មួយផងណាចាហ្នឹងហើយសូមអរគុណសូមជម្រាបលាជួបគ្នានៅបន្ទាប់ហើយសូមជូនបងប្អូននេះសុខភាពល្អរកស៊ីទទួលទទួលទានមានបានគ្រប់ក្រុមគ្រួសារចាសុខសប្បាយរីករាយស្នាមញញឹមគ្រប់គ្នាបាយបាយ love you